កជាផ្នែកដែលត្រូវបានអភិរក្សល្អបំផុតគឺចម្លាក់លោតនៅលើជញ្ជាំងនិងសសរទេពធីតាគឺជាមួយក្នុងចំណោមគោលរឿងសំខាន់នៃក្បាច់លោតនៃស្ថាបត្យកម្មចម្ងល់នៃទេពធីតាទាំងនេះគឺភាពស្រស់ស្អាតនិងដូចជាទេពអប្សរពួកគេមើលទៅស្ងប់ស្ងាត់និងបរិសុទ្ធអណ្ដែតលើផ្កាឈូកពួកគេមានម៉ូតសក់ខុសគ្នាហើយគេនិយាយថាមានម៉ូតសក់សរុប36ម៉ូតប្រាសាទតាព្រំត្រូវបានបញ្ជាឲ្យសង់ដោយព្រះបាទជ័យវរ្ម័នទី7សម្រាប់មេដារបស់ទ្រង់កន្លែងមើលទៅដូចជាទីប្រយុទ្ធដ៏គួរឲ្យរន្ធត់រវាងព្រះនិងធម្មជាតិត្រូវបានដឹកនាំដោយកាភោកឈើពោះរាងកាយរបស់វាស្រាប់ដោយពន្លឺដូចជាប្រាក់ព្រៃវល់ស្លែភ្ជុះផ្លេចបន្ទោសត្វសាហាវពន្លឺព្រះអាទិត្យដែលគួរឲ្យខ្លាចនិងរាត្រីងងឹតបានចាប់ផ្ដើមការវាយប្រហារដ៏សាហាវនៅលើប្រាសាទអស់ជាច្រើនសតវត្សរឹសនឹងមេឃនៃឈើពោះវាឡើងលើធ្នឹមហើយចូលទៅយ៉ាងជ្រៅក្នុងស្នាមព្រះពួកវាព័ទ្ធយ៉ាងតឹងជុំវិញទ្វារនិងបង្អួចហើយសង្កត់បញ្ច្រាស់ដំបូលប៉ុន្តែទីបញ្ចប់នៃការប្រយុទ្ធគឺប្រាសាទរួមជាមួយផែនដីជាគូស្នេហ៍ដែលចម្ពាក់ចម្ពិនគ្នាដែលមិនអាចមានអ្នកណាបំបែកបានអភូតហេតុធម្មជាតិនេះមិនបំផ្លាញប្រាសាទទេផ្ទុយទៅវិញវាផ្ដល់នូវជីវិតថ្មីធ្វើឲ្យប្រាសាទកាន់តែរឹងមាំ